ចំនួនបានរាយប្រហាររដ្ឋខេរ៉ាឡាប្រទេសឥណ្ឌាបណ្តាលឲ្យមនុស្ស24នាក់បានស្លាប់ខណៈប្រតិបត្តិការជួយសង្គ្រោះនៅតែបន្ត អញ្ញាធរក្នុងដំណឹងបានឲ្យដឹងថាយ៉ាងហោចណាស់មនុស្ស24នាក់បានស្លាប់ដោយសារគ្រោះទឹកជំនន់បានវាយប្រហាររដ្ឋខេរ៉ាឡាភាគខាងត្បូងប្រទេសឥណ្ឌាបន្ទាប់ពីមានភ្លៀងធ្លាក់យ៉ាងខ្លាំងបណ្តាលឲ្យទឹកទន្លេជំនលិចនិងហូរកាត់បដាច់ផ្លូវនៅក្នុងទីក្រុងនិងភូមិជាច្រើនផងដែរសារព័ត៌មាន BBC News បានចុះផ្សាយនៅថ្ងៃទី17ខែតុលាថាក្នុងចំណោមអ្នកស្លាប់ទាំងនោះគឺមានកុមារចំនួន5នាក់តែយ៉ាងណាមានការប្រមូលថាចំនួនអ្នកស្លាប់អាចកើនឡើងបន្ថែមទៀតខណៈដែលមនុស្ស ជាច្រើនកំពុងបាត់ខ្លួននៅឡើយជាមួយគ្នានោះផ្ទះជាច្រើនត្រូវបានទឹកហូរគួចហើយមនុស្សបានជាប់នៅក្នុងស្រុកកូតាយាមក្នុងរដ្ឋខារាឡាវីដេអូពីដំបានបានបង្ហាញថាអ្នកដំណើរក្នុងរថយន្តក្រុងកំពុងត្រូវបានជួយសង្គ្រោះបន្ទាប់ពីរថយន្តរបស់ពួកគេត្រូវបានទឹកជំនន់លិចគួរឲ្យដឹងដែរថាស្រុកកូតាយាមនិងអ៊ីដូគីគឺជាស្រុកពីរដែលរងផលប៉ះពាល់ធ្ងន់ធ្ងរបំផុតនៅក្នុងរដ្ឋខារាឡាភ្លៀងធ្លាក់ខ្លាំងជាច្រើនថ្ងៃបានបណ្ដាលឲ្យមានបំណាក់ដីយ៉ាងធ្ងន់ធ្ងរហើយយោធាឥណ្ឌា បានចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះនេះផងដែរលោកភី Narayai Wijayan អភិបាលរដ្ឋខេរាឡាបានបញ្ជាក់ថាមនុស្សរពាន់នាក់ត្រូវបានជលាចេញហើយជម្រุมសង្គ្រោះជាង100ត្រូវបានបងកើតឡើងនៅទូទាំងរដ្ឋក្រុមមន្ត្រីបាននិយាយថាឧធម្មពេកជាជាច្រើនគ្រឿងត្រូវបានប្រើដើម្បីហោហើក្នុងការផ្គត់ផ្គង់និងបុគ្គលិកទៅកាន់ដំណបនដែលមនុស្សត្រូវបានជួបនៅក្រំបំណាក់ដីវាមិនមែនជារឿងចំណ lãi ទេដែលភ្លៀងធ្លាក់ខ្លាំងបង្កឲ្យមានទឹកជំនន់ក្នុងការបាក់ដីនៅរដ្ឋខេរាឡា សមរំលឹកផងដែរថាកាលពីឆ្នាំ2018មនុស្សប្រមាណ400នាក់បានស្លាប់ក្នុងជាង1000នាក់ផ្សេងទៀតត្រូវបានផ្លាស់ទីលំនៅដោយសារទឹកជំនន់ដ៏អាក្រក់បំផុតនៅក្នុងរដ្ឋខេរ៉ាឡាក្នុងរយៈពេលមួយសតវត្សរ៍ពីនឹងខ្ញុំ30វ៉ុន The Tham News